សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនីតិរឿងខ្មែរសូមជូនរឿងខ្មោចមានអំនួតពេលរាត្រីស្ងាត់សំឡេងឆ្កែលូយ៉ាងក្រលួចបន្តកន្ទុយគ្នាតាមផ្លូវនៅក្នុងភូមិនៅម្ខាងផ្លូវមានផ្ទះអ្នកស្រុកអ្នកភូមិសង់ជាប់របងគ្នាបិទទ្វារបិទបង្អួចស្ងាត់ជ្រងំចំណែកឯម្ខាងផ្លូវទៀតគឺជាដងអូដែលមានដើមឫស្សីដុះអមជាគុំជាគុំតូចចុងធ្លាក់សឹងដល់ផ្ទៃទឹកដែលកំពុងតែហូរចុះទៅបើយើងមើលឲ្យចំទៅគុំឫស្សីមួយដែលមានរាងធំជាងគេនោះយើងឃើញស្រមោលសស្ទង់ស្ទង់រាងដូចជាមនុស្សស្រីស្លៀកពាក់សកំពុងតែឈរនៅនឹងថ្កល់ខ្យល់បក់រំភើយរំភើយរំសាយសក់របស់នារីនោះរវិចរវិចបើមើលពីលើចុះទៅក្រោមឲ្យពេញកម្ពស់យើងពុំឃើញជើងរបស់នាងនោះទេគឺឃើញតែសំពត់ដែលកំពុងតែបក់តាមខ្យល់ប៉ុណ្ណោះប្រាកដថានារីនេះគឺជាខ្មោចដែលរស់នៅម្ដុំម្ដុំនេះហើយក្រឡេកទៅមើលឯគុំឫស្សីមួយទៀតដែលនៅមិនឆ្ងាយប៉ុន្មានពីគុំឫស្សីនេះយើងឃើញមានស្រមោលខ្មៅស្ទង់ស្ទង់ពីរកំពុងតែឈរមិនត្រង់ខ្លួនមានកាយវិការហាក់បីដូចជាមនុស្សកំពុងតែឈរជជែកគ្នាបើមើលឲ្យជិតយើងឃើញថានោះជាស្រមោលមនុស្សប្រុសស្រីវ័យក្មេងមួយគូកំពុងតែជជែកគ្នាចម្លែកត្រង់ថាអាត្មានេះទៅហើយឆ្កែក៏លូយ៉ាងរន្ធន់តែកំឡោះក្រមុំមួយគូនេះហាក់បីដូចជាមិនខ្លាចអ្វីទាល់តែសោះខាងប្រុសនិយាយដោយកាន់ដៃខាងស្រីហើយញញឹមជាប់មិនដាច់មើលទៅទាំងពីរអ្នកនេះគឺជាគូស្នេហ៍ដ៏ផ្អែមល្ហែមនឹងគ្នាណាស់គិតគិតទៅអំណាចនៃសេចក្តីស្នេហាគឺធំធេងជាងគិរីបុប្ផតាឥតមានអំណាចណាប្រៀបប្រដូចបានឡើយបងសិនថ្ងៃណាបងឯងចូលស្តីអូនសូបងនឹងឲ្យម៉ែចូលស្តីអូនឆាប់ឆាប់ហើយណាមិនដឹងជាស្អីបងឯងទេនិយាយខ្មែរឲ្យចំខ្មែរមកធ្វើឯងនិយាយភាសាអង់គ្លេសអីណាពិបាកស្ដាប់ណាស្ដាប់មិនចូលត្រចៀកទេអឺសូឲ្យបងធ្វើម៉េចទៅអូនវាជាទម្លាប់បងទៅហើយមកពីបងលឿនអង់គ្លេសពូកែហ្នឹងណាទើបបានជានឹកឃើញភាសាខ្មែរមិនសូវរហ័សរហួននឹងគេសោះគុំប្រកាន់អីអូនវាជាទម្លាប់ទម្លាប់មែនតែជាទម្លាប់អាក្រក់មកនិយាយពេញពេញមកថាជាទម្លាប់ហើយបើដឹងថាជាទម្លាប់មិនមិនព្រមកែហើយទម្លាប់នឹងគេកែបានទេតើខ្លាចតែយើងដឹងថាជាទម្លាប់ហើយមិនព្រមកែវាសូអូនអត់ understand ទេយ៉ាងម៉េចបងឯងចង់អួតប្រាប់ខ្ញុំថាបងឯងនឹងចេះអង់គ្លេសខ្លាំងមែនខ្លាំងរហូតដល់មិនសូវចេះនិយាយខ្មែរមែនទេកំពុងតែនិយាយពន្យល់នារីដែលជាទីស្នេហាសັດតុកកែមួយក្បាលយ៉ាងធំក៏បានធ្លាក់ចុះមកក្បែរជើងនីសិតគេក៏ភ្ញាក់ឡើងថាចំកណ្ដុំឆែបឆាបផាដីកោះអឺតុកកែធ្លាក់មកពីណាអញ្ចេះមិនមិនភ្ញាក់មកជាភាសាអង់គ្លេសដែរមកមិនមិនថាចំដល់ Flying Frog អីផងទៅបើជាទម្លាប់មែនចាំបាច់ភ្ញាក់មកខ្មែរសុទ្ធធ្វើអីបង sorry អូនបាត់ប៉ុន្តែណែបងមានបាត់ហើយនៅមានប៉ុន្តែទៀតយ៉ាប់ណាស់អូអែអែថ្ងៃក្រោយបើដឹងថាជាទម្លាប់ហើយមិនកែចោលទេមិនបាច់ចូលស្តីអូនទេសូ
និស្សិតបន្តសាសងអស់ពីមួយរឿងទៅមួយរឿងដោយឥតចាប់អារម្មណ៍ទៅលើសំឡេងឆ្កែលូឡើយចំណែកឯបុប្ផានិយាយបណ្ដើរអារម្មណ៍ក៏ហាក់បីដូចជាមិនស្ងប់ចេះតែក្រឡេកទៅមើលឆ្វេងស្ដាំលុះក្រឡេកចំគុំឫស្សីដែលវិញ្ញាណខ្មោចកំពុងតែឈរសក់របស់នាងក៏បានបះឡើងសំពងមួយរំពេចហើយចំហមាត់ផ្លឹកស្មារតីរោគនិយាយអ្វីមិនចេញនិស្សិតឃើញសក់សំពងដូចសំបុកមាន់របស់សង្សារហើយក៏យកដៃទៅប៉ះហើយនិយាយថាយាយអូនបុប្ផារួចហែអូនកើតអីបានជាបះជ្រោងអញ្ចឹងអូនបុប្ផានៅតែចំហមាត់ធ្វើភ្នែកស្លើមកកាន់គុំឫស្សីនោះដោយមិនបានឮបុប្ផានិយាយតបតនិស្សិតក៏សម្លឹងមើលតាមខ្សែភ្នែករបស់នាងបានឃើញខ្មោចស្រីស្លៀកពាក់សឈោសម្លឹងមកមើលពួកគេទាំងពីរនៅមិនបានទេនិស្សិតទះស្មាបុប្ផាមួយដៃពេញទំហឹងដើម្បីឲ្យនាងភ្ញាក់ស្មារតីឡើងហើយឡើងជិះម៉ូតូដើម្បីជិះរត់ដោយសារតែភូមិនេះជាភូមិជនបទហេតុនេះហើយក៏មានជង្ហុកបន្តជាហូរហែតាមផ្លូវកាលដែលជិះរត់នោះបុប្ផាគឺជាអ្នកដប់និស្សិតព្រោះនិស្សិតមិនចេះជិះម៉ូតូនោះទេបុប្ផាប្រឹងជិះក្នុងល្បឿនយ៉ាងលឿនហើយនិស្សិតឯនេះក៏ភ័យចង់លួសប្រលឹងដោយសារតែបុប្ផាជិះកិច្ចជង្ហុកជ្រេពេញផ្លូវគេប្រឹងស្រែកឲ្យបុប្ផាបន្ថយល្បឿនថាអូន slow slow អូន slow ថាម៉េច slow អី slow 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 អីល្បឿនម៉ូតូលឿនកប់កដោងខ្យល់ប៉ះនឹងត្រជៀកបុប្ផាឬសូវ៉ាវវ៉ាវបុប្ផាខំប្រឹងមួលម៉ូតូផងងាកមុខផ្ទៀងត្រជៀកស្ដាប់និស្សិតផងព្រោះមិនដឹងថានាយនេះចង់និយាយអំពីអ្វីឬសូតែសូសូជាប់ត្រជៀកនាងដោយសារតែរវល់និយាយភាសាអង់គ្លេសលាយខ្មែររីឯម្នាក់ទៀតរវល់តែងាកមុខសួរព្រោះស្ដាប់ឬសូតែសូសូភ្លេចមើលគ្រោះថ្នាក់នៅខាងមុខក៏ធ្លាក់ជង្ហុកពេញមួយទំហឹងហោះមនុស្សចេញពីម៉ូតូម្នាក់ទៅក្បែរគុំឫស្សីរីឯម្នាក់ទៀតអូសនឹងដីចង់20ម៉ែត្រទាំងពីរអ្នកនេះដាច់ខ្យល់ស្លាប់ភ្លាមៗនៅនឹងកន្លែងរហូតដល់ព្រឹកឡើងទើបអ្នកភូមិចាប់ផ្ដើមភ្ញាក់ផ្អើលហើយយកសាកសពទៅឲ្យក្រុមគ្រួសារដើម្បីធ្វើបុណ្យអ្នកទាំងពីរគូសង្សារកាលបើស្លាប់ទៅហើយវិញ្ញាណក៏មិនទាន់បានទៅចាប់កំណើតឯណានោះទេគឺនៅចាំកន្លែងដែលគេស្លាប់ដោយសារតែពុំទាន់ដល់វេលាត្រូវទៅចាប់កំណើតកាលបើស្លាប់មិនទាន់បាន3ថ្ងៃវិញ្ញាណអ្នកទាំងពីរនេះក៏ពុំទាន់ដឹងខ្លួននៅឡើយនោះទេនៅល្ងាចថ្ងៃដែលអ្នកភូមិប្រទះឃើញសាកសពអ្នកទាំងពីរមានអ្នកភូមិម្នាក់ឈ្មោះថាពូដែងដែលជាអាចារ្យទើបតែធ្វើដំណើរមកពីយករបស់នៅឯវត្តដើម្បីទៅធ្វើបុណ្យឲ្យបុប្ផាបានជួបវិញ្ញាណអ្នកទាំងពីរកំពុងតែអង្គុយបោះដៃបោះជើងហើយនិយាយគ្នាហាក់បីដូចជាទើបតែងើបពីដួលម៉ូតូក្បែរគុំឫស្សីនោះអញ្ចឹងកាលនោះដែរថ្ងៃក៏លិចផុតចុងព្រៃបាត់ទៅហើយផ្លូវក៏រៀងងងឹតវិញ្ញាណនេះឃើញពូដែងហើយក៏ផ្អាកបោះដៃបោះជើងហើយហៅគាត់ថាអេពូដែងសូពូមកពីណាពូដែងឮនិស្សិតសួរយ៉ាងដូច្នោះហើយគាត់ភ័យណាស់បាសសក់ជ្រងធាក់កង់របស់គាត់យ៉ាងលឿនចូលជង្ហុកហើបគូតចេញពីកែបកង់តែសំណាងល្អមិនបានដួលនោះទេគាត់ជិះរហូតបានទៅដល់ផ្ទះបុណ្យចំណែកឯនិស្សិតនឹងបុប្ផាឯនេះព្រោះតែមិនបានដឹងថាខ្លួនជាខ្មោចដែលទើបតែស្លាប់ឃើញពូដែងជិះរត់យ៉ាងនេះពួកគេក៏ចេះតែយកដៃអេះក្បាលហើយឆ្ងល់ជាខ្លាំងរួចហើយនិស្សិតក៏បានស្ដីបន្ទោសឲ្យបុប្ផាថាយ៉ាប់អូនឯងដល់ហើយបងប្រាប់ឲ្យ slow slow នៅតែជិះឡើង fast
បុប្ផាឮសម្ដីនេះហើយខឹងឡើងមុខក្រហមរងាលនាងសំឡក់មុខនាយសិទ្ធទាំងទឹកមុខខឹងខ្នាញ់នឹងនាយនេះជាខ្លាំងសំឡក់រឹតតែយូររឹតតែខ្នាញ់នឹងនាយនេះនាងក៏ងើបគូតបន្តិចទៅផ្ទះនាយសិទ្ធមួយកំភ្លៀងឮសូរតែផាច់ហើយក៏ស្រដីថាអាពេលគ្នាកំពុងតែជិះម៉ូតូមិនព្រមនិយាយខ្មែរសុទ្ធទេនៅតែស្លូស្លូឯងអានេះឮតែសូស៊ូខំផ្ទៀងត្រចៀកស្ដាប់តោះតែចូលចង្ហុកនៅមានមុខមុខនិយាយតាក់ខ្ញុំទៀតហឺអញមួយជើងកណ្ដាលមុខនឹងឥឡូវហើយណាបានហើយបែកគ្នាទៅម៉ែអប្រុសមាយាទបរទេសទៅរកស្រីបរទេសទៅណូអូនបងសរីកុំបែកគ្នាអីណាអ្នកទាំងពីរនេះឆ្លោះគ្នានៅកន្លែងដួលម៉ូតូដោយមិនបានដឹងថាខ្លួនស្លាប់នោះទេចំណែកឯពូដែងពេលដែលជិះកង់រត់ទៅដល់ផ្ទះប៉ុនហើយគាត់ក៏បានប្រាប់អ្នកដែលកំពុងតែនៅក្នុងពិធីប៉ុននោះធ្វើឲ្យអ្នកទាំងនោះភ័យផ្អើលរហូតដល់អ្នកខ្លះមិនហ៊ាននៅកំដរសពដល់យប់ជ្រៅនោះទេនៅក្នុងចំណោមនោះមានបុរសម្នាក់រាងចំណាស់ដែលកំពុងតែស្ដាប់ការរៀបរាប់របស់ពូដែងដោយធ្វើភ្នែកក្រឡឹបក្រឡាប់ព្រោះគាត់ហាក់បីដូចជាចង់ដឹងរឿងខ្មោចនេះណាស់គាត់ក៏បានប្រាប់ទៅពូដែងនិងអ្នកកំពុងតែនៅក្នុងពិធីនោះថាណៃលបងឃើញមែនក៏អីហ្នឹងឃើញមែនណាលបងខ្ញុំអត់កុហកទេយីអើតាំងពីតូចមកខ្ញុំឮតែខ្មោចលងខ្មោចលងតែមិនដែលឃើញសោះអញ្ចឹងខ្ញុំលាអ្នកទាំងអស់គ្នាទៅមើលកន្លែងនោះបន្តិចសិនណាចាំមើលខ្មោចនោះវាចេញឲ្យខ្ញុំឃើញឬអត់ថាហើយពូសានក៏បានដើរចេញដើម្បីទៅកន្លែងដែលអ្នកទាំងពីរនោះដួលម៉ូតូលុះទៅដល់ក៏បានឃើញខ្មោចទាំងពីរនោះមែនហើយអ្នកទាំងពីរនោះថែមទាំងសួរនាំគាត់ទៀតផងពូសានគាត់យកដៃខ្ទប់មាត់លួចសើចតិចៗព្រោះតាំងពីតូចមកគាត់មិនដែលឃើញខ្មោចដល់ពេលដែលមកឃើញស្រាប់តែជួបខ្មោចដែលមិនដឹងថាខ្លួនស្លាប់ទៅហើយគាត់និយាយជាមួយខ្មោចទាំងពីរអ្នកនោះធ្វើដូចជាគាត់មិនបានដឹងថាពួកគេស្លាប់យ៉ាងដូច្នោះដែរអើហើយទៅណាមុខនៃពីរអ្នកទៅហូមនឹងណាពូតែដួលម៉ូតូបាញ់មិញដូចជាវង្វេងវង្វាន់យ៉ាងម៉េចមិនដឹងទេរកផ្លូវទៅហូមមិនឃើញសោះសូពូទៅណាដែរអើយ៉ាអានេះដួលម៉ូតូឡើងវង្វេងហើយនៅមិនភ្លេចអានិយាយលេខអង់គ្លេសនឹងសោះនិយាយខ្មែរចំខ្មែរទៅវាថៃអាធ្វើមើលតែអញនឹងចេះអង់គ្លេសដូចវាអញល្ងងអង់គ្លេសចង់មកជាតិទៅហើយអើអញទៅផ្ទះសិនហើយណាមើលរូតទៅផ្ទះទៅសំបែងទៅម៉ែឪពួកឯងចាំលង្ហើមភ្នែកអស់ហើយបាទពូសុខសប្បាយ on the way ថាហើយពូសានក៏បានដើរចេញទៅចាប់តាំងពីថ្ងៃដែលអ្នកទាំងពីរនោះស្លាប់បាត់ទៅអ្នកភូមិឧស្សាហ៍ឃើញពួកគេណាស់ក៏ប៉ុន្តែអ្នកខ្លះខ្លាចអ្នកខ្លះទៀតមិនខ្លាចនោះទេពេលដែលអ្នកភូមិសួរពួកគេតែងតែនិយាយថាពួកគេដួលម៉ូតូឡើងវង្វេងផ្លូវរកផ្លូវទៅផ្ទះមិនឃើញនោះទេមិនយូរប៉ុន្មានរយៈពេល7ថ្ងៃបានកន្លងផុតទៅអ្នកភូមិក៏ខានបានឃើញខ្មោចទាំងពីរនោះចេញឲ្យឃើញអស់មួយរយៈពួកគេសង្ស័យថាខ្មោចទាំងពីរនោះទើបតែបានដឹងខ្លួនថាស្លាប់ហើយក៏បានទៅចាប់កំណើតបាត់ទៅហើយក៏ប៉ុន្តែមិនបានប៉ុន្មានថ្ងៃផងអ្នកភូមិក៏ចាប់ផ្ដើមឃើញខ្មោចទាំងពីរនេះចេញឲ្យឃើញសារជាថ្មីដោយម្ដងនេះខ្មោចទាំងពីរនេះមិនមែនចេញជារូបរាងធម្មតានោះទេគឺចេញក្នុងទម្រង់ជាវិញ្ញាណអាក្រក់អាក្រក់ជួនកាលអ្នកភូមិឃើញអង្គុយយំនៅក្បែរគុំឫស្សីជួនកាលទៀតក៏ឃើញឈរហៅអ្នកដំណើរពេលក្បាលប្រលប់ដោយអត់មានពាក់កណ្ដាលខ្លួនក៏មានជួនគេឃើញមានតែពីរអ្នកនោះទេ
ហើយជួនកាលទៀតក៏ឃើញមានគ្នាដល់ទៅ3នាក់មិនដឹងថាខ្មោចម្នាក់ទៀតជាអ្នកណានោះទេដោយខ្មោចទាំង3នេះចេះតែលងនៅកន្លែងនោះរហូតទើបអ្នកភូមិមួយចំនួននាំគ្នាទៅហៅគ្រូចាប់ខ្មោចដើម្បីឲ្យទៅចាប់វិញ្ញាណខ្មោចទាំង3នោះនិយាយអំពីគ្រួសាររបស់បុប្ផាអានេះវិញម្ដាយឪពុករបស់នាងពុំទាន់បាត់កើតទុក្ខអំពីសេចក្តីស្លាប់របស់នាងនៅឡើយនោះទេចំណែកឯបងប្រុសរបស់នាងក៏ចេះតែអង្គុយនៅលើគ្រែមុខផ្ទះនឹកដល់ប្អូនស្រីដែរបងប្រុសរបស់បុប្ផាមានឈ្មោះថាវិជាគឺជាមនុស្សដែលរៀនចេះដឹងបានខ្ពង់ខ្ពស់ក្រនបើហើយជាគ្រូបង្រៀនភាសាអង់គ្លេសម្នាក់នៅក្នុងភូមិនេះថែមទៀតផងល្ងាចមួយពេលដែលគេកំពុងតែអង្គុយនឹកប្អូនស្រីរបស់គេមិត្តភ័ក្តិរបស់គេម្នាក់ឈ្មោះកិត្យាក៏បានជិះម៉ូតូមករកគេវិជាឃើញហើយក៏ហៅមិត្តភ័ក្តិមកអង្គុយនៅលើគ្រែជាមួយគ្នាមករកគ្នាទាំងក្បាលល្ងាចអញ្ចឹងមានការអីដែរកិត្យាគ្នាលើថាមួយរយៈនេះប្អូនឯងលងគេសម្បំណាស់ហើយអ្នកភូមិចង់រកគ្រូមកចាប់ផងអូឯងអត់ដឹងរឿងនឹងទេហ៎ដឹងទេតើតែវាជារឿងរបស់គេគ្នាហាមគេយ៉ាងម៉េចបានចុះឯងមិនគិតធ្វើបុណ្យឧទ្ទិសកុសលអ្វីឲ្យវិញ្ញាណប្អូនឯងទៅឲ្យបានសុខទេហ៎ធ្វើទេតើតែមិនទាន់ដល់ពេលម្សិលមិញម៉ែគ្នាបានទៅវត្តជួបលោកតាដើម្បីពិភាក្សារឿងនេះដែរលោកតាថាចាំធ្វើបុណ្យគម្រប់ខួប100ថ្ងៃតែម្ដងម្យ៉ាងបុណ្យ7ថ្ងៃទើបតែធ្វើរួចផងគាត់គ្រាន់តែប្រាប់ឲ្យម៉ែអុជធូបប្រាប់ប្អូនគ្នាកុំឲ្យចេញលងគេលងឯងតែប៉ុណ្ណោះនិយាយអញ្ចឹងគេទៅរកគ្រូណាដែរលើថាគ្រូណាំវ៉ានៅចុងភូមិយើងនេះឯងគ្រូណាំវ៉ានឹងចេះចាប់ខ្មោចដែរមិនដឹងទេយ៉ាងម៉េចឯងមិនជឿលើបារមីគាត់ទេឬយ៉ាងណាហឹគ្នាជឿទៅលើធម្មជាតិគ្រប់យ៉ាងកើតឡើងមិនអមតៈវាជាច្បាប់របស់ធម្មជាតិពេលវេលាផ្លាស់ប្ដូរធម្មជាតិក៏នឹងផ្លាស់ប្ដូរធម្មជាតិបង្កើតសត្វគ្រប់យ៉ាងគ្រប់ប្រភេទអត់វិញ្ញាណមានវិញ្ញាណមានរូបអត់រូបបារមីបើមានមែនក៏ត្រូវកសាងដោយបុគ្គលល្អបរិសុទ្ធដូចជាព្រះសម្មាសម្ពុទ្ធដែលខំប្រឹងបំពេញបារមីគឺធ្វើអំពើល្អដាក់ទានសាងកុសលអស់ជាច្រើនជាតិលើលោកនេះគ្មានបារមីឯណាមកកាន់មនុស្សនោះទេជាពិសេសគឺបារមីថាសត្វនេះចូលរូបសត្វនោះចូលរូបព្រោះឧទាហរណ៍ថាបើសត្វទាំងនោះមានបារមីនោះបារមីគឺជាកុសលល្អដែលពួកគេបានកសាងតែប៉ុណ្ណោះមិនអាចយកទៅចូលរូបអ្នកណាម្នាក់បានឡើយហើយគ្នាក៏មិនជឿថាមនុស្សដែលមានបារមីអាចជួយមនុស្សដទៃបានដោយមនុស្សដតីមិនខិតខំប្រឹងប្រែងដោយខ្លួនឯងនោះទេដូចព្រះសម្មាសម្ពុទ្ធថាខ្លួនត្រូវទីពឹងខ្លួនបើយើងមិនខិតខំខ្លួនឯងកុំថាឡើយមនុស្សធម្មតាសូម្បីតែសាច់ញាតិរបស់ព្រះក៏ព្រះមិនអាចជួយបានដែរអូមែននៅក្នុងធម្មជាតិមានច្បាប់មួយគឺច្បាប់ផលសងទៅវិញទៅមកណែភាសាអង់គ្លេសគេហៅថា compensation law អ្វីដែលយើងធ្វើវានឹងសងត្រឡប់មកយើងវិញឧទាហរណ៍ថាប្រសិនណាជាយើងចង់ក្លាយជាអ្នកមានយើងត្រូវតែដឹងថាធ្វើម្ដេចដើម្បីឲ្យទៅជាអ្នកមានមិនមែនទៅរកគ្រូបារមីនោះទេគ្នាឧទាហរណ៍មួយឲ្យរៀងវែងបន្តិចចុះមនុស្សជាច្រើនគិតថាចង់មានបានត្រូវខំរកហើយនៅពេលដែលពួកគេខំរកហើយតែរកមិនបានពួកគេក៏រត់ទៅពឹងបារមីចុងក្រោយនៅតែពួកគេត្រូវខំរកដដែលតែតាមពិតមកពីការមានបានមិនមែនពឹងតែទៅលើការខិតខំប្រឹងប្រែងមួយមុខនោះទេនៅមានដូចជាការគ្រប់គ្រងចំណាយឲ្យទៅជាងចំណូលការទិញទ្រព្យជាជាងទិញរបស់ដែលត្រូវចំណាយទៅលើរបស់ទាំងនោះរហូតជាពិសេសគឺគោលការណ៍នៃភាពមានបានជាដើមហើយរបស់ទាំងអស់នោះមិនអាចរកបានដោយបារមីនោះទេគឺវាកើតឡើងបានលុះត្រាណាតែខ្លួនយើងអានសៀវភៅអំពីចំណេះដឹងទាំងនោះនិងខិតខំប្រឹងប្រែងរកផ្គូផ្សំគ្នាហើយបើមិនរកមិនរៀនមិនដែលកាន់សៀវភៅផងចេះតែប្រាថ្នាចង់មានបានមិនអាចមានអ្វីនឹងជួយយើងបានឡើយកុំថាឡើយបារមីទោះបីជាព្រះពុទ្ធនៅមានប្រជញ្ញក៏ទ្រង់នឹងប្រាប់យើងដដែលជាដដែលថាសូមឲ្យយើងទីពឹងខ្លួនឯងអញ្ចឹងហើយទើបព្រះពុទ្ធតែងប្រដៅមនុស្សល្ងឹតល្ងង់ដូចជាពួកយើងថាខ្លួនត្រូវទីពឹងខ្លួនអូបន្តទៀតមកគ្នាចាំស្ដាប់គ
ោលបំណងនៃជំនឿគឺធ្វើឲ្យជីវិតរីកចម្រើនមានសេចក្តីសុខចម្រើនមានសេចក្តីថ្លៃថ្នូរមិនទទួលបានការប្រមាថជាដើមប្រសិនបើជំនឿណាដែលនាំទៅរកតែការខាតបង់គ្រោះថ្នាក់ឬសេចក្តីប្រមាថនោះយើងមិនគប្បីជឿឡើយជំនឿខ្លះមិននាំមកនូវសេចក្តីថ្លៃថ្នូរដល់មនុស្សនោះទេក៏មិនមែនជាអត្តសញ្ញាណជាតិដែរពាក្យថាមិនជឿគុំប្រមាថមានន័យថាជឿដោយពិចារណាមិនមែនមានន័យថាការមិនជឿជំនឿហៅថាការប្រមាថនោះទេគ្នាឧទាហរណ៍ថាជំនឿលើកម្មផលបើយើងគិតតាមធម៌ព្រះយើងថាអបិយជំនឿតែក៏មានច្បាប់នៃផលសងទៅវិញទៅមកក្នុងធម្មជាតិដែរដែលនិយាយថាអ្វីដែលយើងធ្វើយើងនឹងទទួលផលហើយជំនឿនេះវានឹងនាំមនុស្សទៅរកសេចក្តីសុខចម្រើននោះមានន័យថាប្រសិនបើមនុស្សជឿលើជំនឿកម្មផលនេះគេនឹងធ្វើតែអំពើល្អដើម្បីទទួលបានផលល្អហើយបើគេចង់មានបានគេត្រូវតែខិតខំប្រឹងប្រែងរៀននិងប្រឹងប្រែងរកទើបអាចទទួលបានផលជាភាពមានបានបានអូយល់ហើយមិនយូរប៉ុន្មានព្រះអាទិត្យក៏លេចផុតបាត់ទៅកត្យាឃើញព្រះអាទិត្យលេចបាត់ទៅហើយគេមិនហ៊ានទៅផ្ទះវិញតែឯងនោះទេក៏សុំគេងនៅផ្ទះរបស់វិជ្ជាបានមួយយប់និយាយអំពីខ្មោចទាំងពីរអ្នកគូសង្សារអានេះវិញកាលបើបានដឹងដំណឹងថាគេនឹងរកគ្រូមកចាប់ខ្លួនហើយក៏ចាប់ផ្ដើមពិភាក្សាគ្នាថាសូអូនស្អែកគេយកគ្រូមកខាត់យើងហើយគ្រូណែគឺគ្រូណាំវ៉ានៅ At the End of the Village យើងនោះអីអូនហើយវាមកចាំមើលវាធ្វើអីយើងបានសូឈប់និយាយអាសូនឹងទៀតទៅបានទេបងឯងងាប់ជាខ្មោចហើយនៅចង់អួតអូនដល់ណាទៀតដោយសារតែអានិយាយស្ដាប់គ្នាមិនបាននឹងហើយបានជាដួលម៉ូតូបាត់កោស្លាប់ដល់ពេលនឹងនោះអូនដឹងថាបងឯងចេះហើយហើយចេះខ្លាំងទៀតផងតែបងមិនយល់ពីគោលបំណងនៃភាសាទេឬគោលបំណងអីទៅអូនគោលបំណងនៃភាសាគឺសម្រាប់ប្រើក្នុងការទំនាក់ទំនងយើងអាចនិយាយទៅគេគេស្ដាប់យល់គេនិយាយមកយើងយើងក៏ស្ដាប់យល់មិនមែនយើងនិយាយដើម្បីឲ្យគេដឹងថាយើងចេះនោះទេបងឯងនេះបើដឹងថាគេមិនចេះរឹតតែនិយាយអ្វីដែលខ្លួនចេះមនុស្សដែលចេះភាសាពិតប្រាកដគឺនិយាយទៅគេគេយល់បានហើយស្ដាប់គេយល់ពេលគេនិយាយមកកាន់យើងវិញមិនមែនឃើញគេមិនចេះប្រឹងនិយាយសុទ្ធតែពីបច្ចេកទេសនោះទេបើមនុស្សចេះពិតប្រាកដគឺនិយាយយ៉ាងណាឲ្យស្មើនឹងកម្រិតអ្នកស្ដាប់ឲ្យគេស្ដាប់យើងបានឧទាហរណ៍ថាគ្រូខ្លាំងព្រោះគាត់ចេះច្រើនតែគ្រូពូកែព្រោះគាត់ចេះពន្យល់អ្វីដែលលំបាកឲ្យទៅជាសាមញ្ញដើម្បីឲ្យសិស្សគាត់យល់មិនបងឯងយល់ទេប៉ុណ្ណឹងបុប្ផានិយាយទាំងខឹងហើយក៏រលាយបាត់ទៅចំណែកឯនាយសិទ្ធក្រោយពីបុប្ផានិយាយបែបនេះហើយគេក៏អង្គុយគិតសាជាថ្មីគេពិចារណាត្រង់ថាប្រសិនបើមនុស្សដែលស្ដាប់មិនយល់នៅអ្វីដែលគេនិយាយផងនោះអញ្ចឹងតើភាសានោះមានប្រយោជន៍អ្វីចាប់តាំងពីថ្ងៃនោះមកគេក៏ព្យាយាមកែទម្លាប់អាក្រក់នោះចោលទៅព្រឹកព្រលឹមឈានចូលមកដល់អ្នកភូមិក៏ចាប់ផ្ដើមរៀបរណ្ដាប់និងអញ្ជើញលោកគ្រូណាំវ៉ាដើម្បីឲ្យមកចាប់ខ្មោចដែលនៅក្បែរគុំឬស្សីនោះក៏ប៉ុន្តែទម្រាំតែរៀបចំរណ្ដាប់ហើយពេលល្ងាចក៏ឈានចូលមកដល់ល្មមពេលកំពុងតែធ្វើពិធីខ្យល់ក៏បក់មកជាខ្លាំងបណ្ដាលឲ្យអ្នកភូមិយល់ថាលោកគ្រូណាំវ៉ានេះពិតជាមានបារមីខ្លាំងពិតមែនក៏ប៉ុន្តែខ្យល់នោះគឺជាកំហឹងរបស់ខ្មោចទាំង3នាក់ដែលកំពុងតែឈរនៅក្រៅសីមានោះទេគ្រាន់តែពួកគេមិនទាន់បង្ហាញរូបរាងឲ្យឃើញតែប៉ុណ្ណោះលោកគ្រូណាំវ៉ាបាននិយាយថាហឺពួកខ្មោចចង្រៃហ៊ានមកលងបន្លាចកូនចាបកូនព្រៀបយើងផងហ៎ភ្លេងពិនពាទ្យលេងឲ្យយើងរាំ
ភ្លេងពិណពាទ្យចាប់ផ្ដើមប្រគំឡើងលោកគ្រូក៏ងើបឈរកន្ត្រាក់ដៃកន្ត្រាក់ជើងនៅក្នុងសីមាអ្នកភូមិគ្រប់គ្នាចាប់ផ្ដើមខ្សឹបគ្នាតិចៗថាបារមីកំពុងតែចូលគ្រូហើយលោកគ្រូរំបណ្ដាលធ្វើមាត់ជីបអូចដូចស្វាកំពុងជេរគ្នាបណ្ដាលតែមិនដឹងជាកំពុងតែទន្ទេញអ្វីនោះទេកំពុងតែចូលរូបតុកកែក៏ធ្លាក់ពីចុងឫស្សីមកក្បែរជើងលោកគ្រូណាំវ៉ាគ្រូដែលកំពុងតែចូលរូបរញ៉ារញ័រឃើញតុកកែធ្លាក់មកក្បែរជើងយ៉ាងដូច្នេះក៏ផ្អើលលោតចេញពីសីមាយ៉ាងលឿនបើគុំតែអ្នកភូមិស្រែកប្រាប់ថាជាតុកកែនោះទេម្លោះប្រហែលជាលោកគ្រូរត់ដល់ផ្ទះរបស់គាត់ទៅហើយលោកគ្រូក៏បានមកក្នុងសីមាវិញរួចហើយក៏និយាយថាអូយណែគ្រូស្មានតែដើមឫស្សីរលំអំបាញ់មិញខំតែភ័យណែលោកគ្រូដល់តែភ្ញាក់អញ្ចឹងទៅបារមីរត់ទៅណាដែរលោកគ្រូអូយអំបាញ់មិញបារមីរត់ចេញសិនព្រោះខ្លាចឫស្សីនឹងវាធ្លាក់មកចំពីលើនាំឲ្យសាបឥឡូវចូលមកវិញហើយថាហើយលោកគ្រូណាំវ៉ាក៏ចាប់ដើមរំបន្តទៀតខ្យល់នៅតែបន្តបក់មនុស្ស 4-5 នាក់នៅក្នុងសីមាអង្គុយជុំគ្នាមានតែលោកគ្រូណាំវ៉ាទេដែលបានឃើញខ្មោចទាំង3នោះព្រោះអ្នកទាំង3នោះបង្ហាញឲ្យតែគាត់ឃើញដោយពួកគេមានរូបរាងអាក្រក់ម្នាក់កាន់ក្បាលម្នាក់3កូននិងម្នាក់ទៀតមានតែត្រឹមចង្កេះឡើងទៅលើប៉ុណ្ណោះលោកគ្រូឃើញហើយស្ទើរគាំងបេះដូងនៅមិនបានទេគាត់ក៏លោតរំលងសីមាម្ដងទៀតរត់របូតខោហុយដីទ្រលោមចំណែកឯអ្នកភូមិកាលបើគ្រូដាក់មេប្រូចទៅហើយពួកគេក៏មិននៅដែររត់បាត់ជើងសព្រៀតចោលកន្លែងធ្វើពិធីនោះទៅក្រោយពីថ្ងៃនោះមកខ្មោចទាំង3នៅតែបន្តចេញឲ្យអ្នកភូមិឃើញរហូតដល់គម្រប់បុណ្យ100ថ្ងៃរបស់នាយសិទ្ធនិងបុប្ផាក្រុមគ្រួសាររបស់ពួកគេក៏បានអញ្ជើញព្រះសង្ឃសូត្រមន្តនិងឧទ្ទិសកុសលឲ្យអ្នកទាំងពីរហើយព្រមទាំងធ្វើបុណ្យឲ្យខ្មោចស្រីដែលមិនស្គាល់អត្តសញ្ញាណនោះដើម្បីឲ្យនាងបានទៅចាប់កំណើតលែងចេញឲ្យអ្នកភូមិឃើញបន្តទៅទៀតហើយរឿងនិទាននេះក៏បញ្ចប់ត្រឹមតែប៉ុណ្ណេះឯងហោងលោកអ្នកទស្សនាជាទីរាប់អានរឿងខ្មោចមានអំនួតសូមបញ្ចប់ដោយបរិបូរត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុច Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីៗសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទស្សនារឿងនិទានជាច្រើនទៀតសូមចូលទៅកាន់ Channel និទានរឿងខ្មែរឬចុចនៅ link ខាងក្រោមវីដេអូបាទលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារសូមជូនពរលោកអ្នកឲ្យជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីចិត្តទីឆ្ងាយសូមឲ្យជួបតែនឹងសេចក្តីសុខនិងសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា